คลิปនេះឆ្លើយតបទៅកាន់ DJ ក្រលហ្នឹងហើយក្រលលើប្រហែលជាអស់ស្រូវអង្គស៊ីឥឡូវចាប់ដើមចេញមកខំហ្នឹងហើយដើម្បីចង់បានកកម្មាសរងដែរទៅហ្នឹងហើយហ្នឹងហើយខ្ញុំជឿជាក់ហើយថាក្រុមដែលក្រលគ្រប់ហ្នឹងគឺអីគេសម្ដេចតកូលដេរឆានហ្នឹងត្រូវហើយព្រោះអីបើមិនគ្រប់គ្រងមិនបើម៉ែឪក្រឡែងក្រឡែងនឹងហ៊ានចាក់ឈ្មោះហ៊ានចាក់រូបគាត់នៅលើដៃផងតែក្រឡែងហ៊ានចាក់ឈ្មោះអីគេក្រុមតកូលដេរឆានហ្នឹងនៅលើខ្លួននៅលើដៃបានន័យថាក្រឡែងដឹងគុណតែអ្នកដតីទេម៉ែឪរបស់ក្រឡែងក្រឡែងអត់ដឹងគុណទេចង់និយាយចឹងហើយមួយទៀតក្រឡែងនេះគឺជាសត្វកណ្ដុរដែលបំបងបាយហ្នឹងហើយនៅពេលដែលគេយកទៅចិញ្ចឹមចឹងទៅច្រើនតែល្មើសគុណហ្នឹងហើយដោយអុកញ៉ាអីគេស្រីចន្ទថនអីចឹងទៅហើយដល់ពេលធ្វើការមួយគេលក្ខណៈចង់បានតែប្រយោជន៍គេដេញក្បាលចេញហើយមកធ្វើការជាមួយស្អីគេអត្រាពុកម៉ាក់ខ្ញុំនេះនិយាយពីថាកណ្ដុរឯងនេះស្មុំគេសបើមកស្មុំចង់បាននេះចង់បាននោះដល់ពេលគេលេងផ្ដល់ប្រយោជន៍ឲ្យក្រឡែងចេញក្បាលខំគេដែររឿងក្រឡែងខ្ញុំដឹងច្រើនដែរក៏ប៉ុន្តែធ្វើម៉េចក្រឡែងពេលខ្លះក៏និយាយល្អដែរខ្ញុំក៏គាំទ្រដែរតែដល់ពេលក្រឡែងភ្លើខ្ញុំក៏អត់គាំទ្រដែរចឹងនិយាយចឹងបើកភ្នែកបើកវិជ្ជាមើលផងណា មេដាបៃតាណាមើលហើយមេដាបៃតាឧបជាយាចាពុទ្ធាំងធម្មំសង្ឃំរូបាំងទុក្ខំអនិច្ចំអនត្តាណាអាហ្វីអាប្អូនមើលឲ្យច្បាស់ណែមេដាបៃតាហ្នឹងប្រែថាម៉េចហ៎អាវិឆ័យអាប្អូនហ្វីគឺមេដាបៃតាគឺឪពុកម្ដាយឪពុកម្ដាយឪពុកម្ដាយប្អូនឯងហ្នឹងណាគឺអ្នកមានគុណយល់ទេឧបជាយាចានោះគឺគ្រូបាអាចារ្យដែលបង្រៀនដែលបង្ហាត់ណាអញ្ចឹងបងអត់ដែលភ្លេចទេបងអូនសំបីត្រៃសារណគមពុទ្ធពធប្រសង្ឃក៏បងដាក់នៅក្នុងបេះដូងក្នុងចិត្តដែរបងមិនមែនជាក្មេងពីលដែលនិយាយប៉ាតណាប៉ាតណីអត់ដឹងប្រធានបទអត់ដឹងច្បាប់ទម្លាប់អត់និយាយស្រេចទាំងចិត្តអាងតែខ្លួនឯងមានទូរស័ព្ទចិត្តតែនិយាយចិត្តតែស្រែកចិត្តតែនិយាយទេណាបាទហើយបងក៏មិនបំផ្លាញនៅសុភមង្គលរបស់បុគ្គលណាដែរបងឃើញប្អូនមានសុភមង្គលជាមួយកូនជាមួយប្រពន្ធបងមានជូនពរប្អូនឲ្យទទួលបាននៅសេចក្តីសុខអាចារ្យហ្វីប្អូនត្រូវបើកត្រចៀកស្ដាប់បងឡើងវិញហើយនឹងភ្នែករបស់ប្អូននេះមើលមកបងឲ្យច្បាស់ណាមនុស្សបងមិនមែនដូចអ្វីដែលប្អូនកំពុងតែគិតនឹងនិយាយនោះទេបងចង់ឲ្យប្អូនធ្វើនយោបាយឬក៏រិះគន់ដោយគុណធម៌និងសុជីវធម៌ក្នុងនាមយើងជាខ្មែរណាបងសុំតែប៉ុណ្្នឹងតែការដែលប្អូនជំទាស់ប្រឆាំងជាមួយនឹងការដឹកនាំអ្វីដែលជាជ្រុងមួយពិតប្រាកដប្អូនលើកយកមកនៅក្នុងសង្គមបងគាំទ្រតាហេតុអីបានជាប្អូនគិតថាបងនេះជាមនុស្សមួយចង់បានលៀបសការៈបងប្រាប់ប្អូនណាហ្នឹងហើយហើយយកធូបមកអុចក៏បានដែរណាប្អូនថាបងអីគេបងសុកចិត្តសុកចិត្តអីគេឆ្លាក់សម្ដេចនៅលើដៃមកពីខ្ញុំនេះស្រឡាញ់ការដឹកនាំរបស់របបលេរិឆានប្អូនគិតឲ្យច្បាស់ណាធ្ងន់ណាស់បងសូមប្រាប់ថានេះជាការដឹងគុណរបស់បងប្អូនត្រូវដឹងណាប្អូនថាបងនេះមិនមែនជាមនុស្សដែលដឹងគុណឬមើលគុណដូច្នេះប្អូនស្ដាប់បងឲ្យច្បាស់បងដឹងគុណបាត់បងធ្វើការលះបង់បែបនេះចំពោះគាត់ពីព្រោះគាត់គឺជាអ្នកដែលនាំមហាលាភដ៏ធំណាគាត់គឺជាលាភសក្ការៈដ៏ធំសម្រាប់បងទី1ផ្ដល់ជីវិតក្រុមគ្រួសារជួយសង្គ្រោះប្រទេសជាតិទី2គេហៅថាបេដាសន្តិភាពបេដាបង្រួបបង្រួមជាតិអញ្ចឹងបងស្រឡាញ់បងគោរពគាត់វាជារឿងកតញ្ញូកតវេទីការដឹងគុណតបទៅវិញ ចឹងហើយបានថាសម្ដេចគឺជាមហាលៀបសការៈដ៏ធំមួយសម្រាប់បងអញ្ចឹងបងដឹងគុណណាវាអត់មានរឿងដូចប្អូនស្រឡាញ់ប្រពន្ធប្អូនស្រឡាញ់កូនអញ្ចឹងវាជារឿងរបស់ប្អូនវាអត់មានអីមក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 ជេរបចោគេមកហាមគេមិនឲ្យគេស្រឡាញ់ទេយល់ទេអាហ្វីអាឆៃគ្រាន់តែរឿងជីវិតរបស់បងប្រវត្តិរបស់បងប្អូននិយាយអត់ទាន់ច្បាស់ផងដូច្នេះឲ្យបងទៅជឿប្អូនមិនកើតប្អូនថាបងទៅនៅមួយអុកញ៉ាស្រីចន្ទថនបំផ្លាញអីគេចង់បានអីគេប្អូនចង់ដឹងទេទេទៅគាត់ទៅបើអត់ស្គាល់លេខបងប្រាប់ឬក៏តាម Facebook គាត់ក៏មានដែរដឹងហើយព្រោះស្គាល់ហើយ0952ទាំងអស់លេខគាត់នេះ DJ កដោអត់បានទៅលឹកជង្គង់សុំអង្វរអុកញ៉ាស្រីចន្ទថនសុំធ្វើការងារទេយល់ទេមេពេញចិត្តនៅការដឹកនាំពេញចិត្តនៅមនុស្សដែលមានគុណធម៌សិលធម៌មនុស្សដែលដឹងគុណនេះមនុស្សដែលដឹងគុណណាមនុស្សដែលដឹងគុណមនុស្សដែលមិនចេះបំភ្លេចគុណនេះ DJ កដោណាស៊ូគាត់ឲ្យច្បាស់បងអត់មានបានទៅលើកជង្គង់សុំសំពះគាត់សុំការងារទេណាគាត់ស្រឡាញ់ខ្ញុំគាត់ឲ្យខ្ញុំទៅធ្វើការងារមួយគាត់មួយរយៈទាំងពីកុងតឺន័រនោះណាបងសុំនិយាយតិចស្ដាប់តិចណាបាទបង GM នៅកុងតឺន័រមេផ្ដល់សិទ្ធការងារឲ្យបងនេះធ្វើការងារកាលជំនាន់កុងតឺន័រគេមិនទាន់កូពីនៅក្បែរកោះពេជ្រយល់ទេបងធ្វើការឲ្យគាត់នៅចុងក្រោយណាកុងតឺន័របងសុំនិយាយតិចឲ្យអូនឯងដឹងឲ្យច្បាស់កុងតឺន័រដែលដួលរំដោយសារអីដោយសារទី1ដីឡើងថ្លៃទី2គឺគេកូពីកុងតឺន័រគ្រប់ខេត្តគ្រប់កន្លែងណាអុកញ៉ាស្រីចន្ទថនបើកមុនគេអញ្ចឹងបងបានជជែកជាមួយគាត់គាត់ផ្ដល់សិទ្ធដូចជាបងប្អូនបកើតចឹងណាថាមេអើយយើងបិទទៅយើងទៅនៅ 7NG វិញទៅព្រោះ 7NG កំពុងតែកសាងហើយអញ្ចឹងយើងរើទៅនៅនោះវិញទៅមេធ្វើការងារតាមខ្ញុំមួយចំណុចដែរមេក៏គិតថាអើតោះទៅក៏ទៅទៅទាំងអស់គ្នាព្រោះក្រុមការងាររបស់ខ្ញុំមិនដែលចេះឆ្លោះគ្នាទេក្រុមការងារជាមួយខ្ញុំអ្នកដឹកនាំនៅទីនោះតែងតែចាប់ដៃគ្នាស្រឡាញ់គ្នាបងប្អូនមិនដែលយកប្រណាំគ្នាទេអ្នកនៅជាមួយនឹងលោកអុកញ៉ាយល់ទេអញ្ចឹងក៏នាំគ្នាទៅនៅ 7NG ទៅនៅ 7NG នោះនេះបុគ្គលម្នាក់ហ្នឹងជាអ្នកនាំឲ្យបងប្អូនប្រជាពលរដ្ឋគ្រប់បណ្ដាខេត្តដែលទៅលេង 7NG ឲ្យសប្បាយពួកខ្ញុំកាន់សិល្បៈខ្ញុំធ្វើឲ្យគេសប្បាយសួរទៅអ្នកណាគេដែលទៅ 7NG មិនស្គាល់ខ្ញុំណាមនុស្សខ្ញុំមិនដូចអ្វីដែលបងប្អូនគិតទេណាហើយថាអីអង្គញាដេញក្បាលខ្ញុំចេញបងអូននិយាយខុសហើយបងនេះមានជំងឺ6មុខបងដើរព្រៃឡើងភ្នំលែងកើតបងឈឺបងសុំមេសម្រាកបងមានទាំងលិខិតបញ្ជាក់បញ្ចប់ការងារដោយសារបងមានការងាររបស់បងពីរនោះដែលត្រូវធ្វើសប្តាហ៍សម្រាប់សង្គមបងអត់មានពេលបើកឡានជូនគាត់ឬក៏ទៅឡើងព្រៃឡើងភ្នំអីជាមួយគាត់ទៀតបងសុំប្រាប់ដោយសារតែអុកញ៉ាខ្ញុំឡើងភ្នំក្នុងផ្សារ3ដងស្ដាប់បានអាហ្វីកាលនោះបងមានជំងឺតិចតួចទេតែសន្លាក់អត់ទាន់មានឥឡូវបងឈឺសន្លាក់បងដើរអត់រួចណាបងឈឺសន្លាក់ខ្លាំងបងបើកឡានមកយុគទល់ភ្លឺក៏មានដែរអត់ដែរដេកអត់ដែរតែឥឡូវបងបើកឡានអត់កើតមេក៏ឲ្យឡានខ្ញុំមួយសម្រាប់ជិះតាមពីក្រោយដឹកស្បៀងដឹកអាហារបងនិយាយការពិតបងអ្នកឡើងព្រៃបងអ្នកចូលភ្នំបងអត់មាននិយាយអ្វីដើម្បីឲ្យវាខុសឆ្គងទេណាមួយបងឈឺបងទៅឡើងកើតបងសុំគាត់ឈប់បងបម្រើការងារបន្តទៀតគឺការងារដោយខ្លួនឯងខ្លួនឯងស្រឡាញ់ខ្លួនឯងមានជំនាញធ្វើការងារហ្នឹងទៅណាអូនឯងនិយាយរឿងគាត់ដេញក្បាលចោលឲ្យលោភលន់ចង់បានទ្រព្យសម្បត្តិពីគាត់ទៅ គាត់ឲ្យទ្រព្យសម្បត្តិទៅតាមអ្វីដែលគាត់ស្រឡាញ់ទេមិនមែនបញ្ជាគាត់ឲ្យយើងទេយល់ទេហើយយើងក៏មិនដែលភ្លេចគុណគាត់ដែរហើយគាត់រាល់ថ្ងៃគាត់នៅតាក់ទងស៊ូនាំបងកដោសុខសប្បាយអត់គាត់ណាទូនាទីអុកញ៉ាទូនាទីការងារធំតែនេះមិនដែលហៅយើងអាមួយម៉ាត់ដូចឯងទេយល់ទេអាប្អូនឯងនឹងវាឆ្លើយអុកញ៉ាហៅខ្ញុំសិតតែបងណានេះបងបងកណ្ដុលអត់ដែលហ៊ានមើលងាយមើលថោកខ្ញុំទេហើយស៊ូទៅក្រុមគ្រួសារគាត់ទាំងឪពុកម្ដាយគាត់បងប្អូនទាំងអស់គ្នាទាំងកូនភាសារបស់គាត់សុទ្ធតែជាមនុស្សដែលគោរពស្រឡាញ់ខ្ញុំឲ្យតម្លៃខ្ញុំណាសួរបងប្អូនគាត់ស៊ូថាបងប្អូនគាត់ទាំងអស់ស៊ូដែរស្អប់ខ្ញុំហ៎អត់ដែលស្អប់ខ្ញុំទេពីព្រោះខ្ញុំនេះគោរពស្រឡាញ់ធ្វើការងារច្បាស់លាស់អត់ដែលទៅស៊ីកឹបស៊ីកេងអីកន្លែងក្រុមហ៊ុននោះទេណារាល់ថ្ងៃខ្ញុំនៅតំណែងមួយគាត់ធម្មតាក្រុមគ្រួសារគាត់ស៊ូសុខទុក្ខគាត់ធម្មតាអត់ដែលមានទេគ្រាន់តែខ្ញុំដូរការងារដោយសារផ្ទះខ្ញុំនឹងសម័យនឹងជីគាត់ឲ្យខ្ញុំបាទអត់មានអីត្រូវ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 ដូចអ្វីដែលប្អូនលឺតាមគេទេគ្រាន់តែលឺតាមគេប្អូនវាយតម្លៃបងប៉ុណ្ណឹងបាត់ហើយហើយបងអត់និយាយពីរឿងប្អូនស្អីស្រាវជ្រាវដូចគេទេបងអត់ទេបងមានជូនពរប្អូនមានសុភមង្គលបងអត់មានចង់ចាញ់ឈ្នះជាមួយប្អូនទេណាវាគ្មានប្រយោជន៍សម្រាប់បងព្រោះបងជួយមនុស្សច្រើនណាស់ណាអានឹងបងសុំនិយាយពីរឿងលោកញ៉ាសេចថនមួយទៀតប្អូននិយាយថាម៉េចបងនេះវាអត់អីស៊ីបានចាប់ដើមត្រោអាប្អូនបងណាក្រក៏មិនក្រមានក៏មិនមានដែរមកជីវិតទៅហើយតែប៉ុណ្្នឹងឯងណាហើយបើបងមាននឹងបងជិះឡានសិនតែថ្លៃថ្លៃបាត់ហើយមិនមែនបងមកជិះឡានអាស្វិត91ត្រុកត្រុកជពាក់លុយគេពាក់កដាលហ្នឹងទេណាបងជិះឡានជិះឡានអាត្រុកត្រុក91ទេណាមិនមែនជិះឡានដូចប្អូនឯងដូចប្អូនបង្ហោះឡានថ្មីថ្មីទេបងជិះឡានធម្មតាបងរស់នៅដោយសាមញ្ញធម្មតាបងអត់លុបលុនបើបងចេះលុបលុនបងមានយូរណាស់ហើយមួយទៀតប្អូននិយាយថាម៉េចនៅជាមួយអត្រាអត្រាហ្នឹងអាណាគេអត្រាពុម៉ាអាអូនឯងហ្នឹងអាណាគេអាមួយណាប្រាប់បងតិចមើលហ៎បងបានលៀបសការៈពីអាមួយហ្នឹងពីអង្កលអាត្រាហ្នឹងមួយណាប្រាប់បងពួកបងស្គាល់អត្រាច្រើនណាស់តើអត្រាពុម៉ាអាចាហ្វីឯងហ្នឹងមួយណាប្រាប់បងមើលក៏ដឹងច្បាស់ម្ល៉េះបងអូនត្រូវស្ដាប់ណាមនុស្សបងគឺពោះក្បាលមួយមិនមែនពោះក្បាលពីរទេហើយបាច់ចោតប្រកាន់បងលៀបពណ៌បងទេស្ដាប់អាហ្វីបងគឺជាមនុស្សស៊ីនមនុស្សមិនមែនបានលៀបសការៈឲ្យបាននិយាយទេត្រូវចាំណាពលលៀបដ៏ធំរបស់បងគឺបានហើយទី1ជីវិតបងក្រុមគ្រួសារបងនិងប្រទេសជាតិបើអាហ្វីឯងចង់មកស្រុកខ្មែរគូតែផ្អាកនិយាយទៅគូតែផ្អាកជេរទៅបើស្រឡាញ់ស្រុកខ្មែរបើចង់មកឃើញអើតកអើតក្បាលមកស្រុកខ្មែរគូតែសម្រាកទៅបាទបងមានបំណងល្អជាមួយប្អូនហើយមនុស្សបងនេះណាអត់ទុកមុខទុកមាត់ខ្ញុំនៅតែប្រឆាំងចំពោះមន្ត្រីពុកអលួយចំពោះមន្ត្រីដែលមិនបំរើរាជនឹងជម្រាបជូនដំណឹងទៅដល់ថ្នាក់ដឹកនាំ មន្ត្រីហ៊ុនសែននិយាយហើយខ្ញុំអស់សំណោចមែនទែនហ៊ុនសែនគេនិយាយថាចេះស្រុកខ្មែរបើសិនជាអត់ពីហ៊ុនសែនទៅនឹងកើតសង្គ្រាមភាសា UN ខ្ញុំក៏លឺហើយខ្ញុំអស់សំណោចហើយខ្ញុំឲ្យអាចខ្ញុំឲ្យអាចហ្មងស្រុកខ្មែរបើសិនជាអត់ពីអតកោដេរឆានហ៊ុនសែនហ្នឹងទៅគឺមានការរីកចម្រើនខ្លាំងបាទហើយប្រជាពលរដ្ឋរស់នៅមានជីវភាពធូរធារឆ្ងាយណាស់មិនមែនរាល់ថ្ងៃនេះប្រជាពលរដ្ឋរស់នៅជីវភាពខ្វះខាតហើយរស់នៅទាំងផិតភ័យណាក្រោមការគៀបសង្កត់គ្រប់បែបយ៉ាងតែម្ដងណាគេយកដីពេលណាក៏អត់ដឹងដែរណារាល់ថ្ងៃនេះអារបបដេរឆានហ្នឹងដឹកនាំគឺបែបហ្នឹងបំផ្លិចបំផ្លាញធនធានធម្មជាតិខ្ទេចខ្ទីអស់ណាហើយមកនិយាយអីគេសិតតែអត់ពីហ៊ុនសែនទៅប្រទេសនឹងកើតសង្គ្រាមអាចអាពាក្យហ្នឹងនិយាយបានតែគម្រាមចាស់ចាស់ទេក្មេងៗសម័យឥឡូវគេលែងខ្លាចគេលែងភ័យហើយគេបន់ឲ្យតែកើតសង្គ្រាមឯងអាងតែខោក្បាលអាតកោដេឆានហ្នឹងមកកញ្ញោមអ្នកមកកញ្ញោមម្នាក់ហ៊ុនសែននិយាយហ្នឹងនិយាយការពីអំណាចទេវាខ្លាចតែអស់អំណាចទៅគឺក្រុមគ្រួសាររបស់វាគឺចប់សពគ្រប់តែម្ដងមកពូជគឺចប់តែម្ដងវានិយាយការពីខ្លួនទេហ្នឹងហើយអាកើតសង្គ្រាមកើតសង្គ្រាមហ្នឹងគឺបែបហ្នឹងដោយសារចាស់ចាស់ពីចំនួន75ទៅតែភ័យខ្លាចភ័យខ្លាចបែបហ្នឹងអញ្ចឹងហើយចេះតែអាតកោដេឆានហ្នឹងវាគម្រាមបានហ្នឹងហើយចង់និយាយថាមកគម្រាមក្មេងៗសម័យឥឡូវគម្រាមបានទេអាបើ រតនគិរីនេះវិញ អាហ្វី អាពីហើយរកខោកគាត់អីនេះអញខោកឯងវិញនេះឲ្យដឹងខ្លួនណាហើយក្មេងក៏ឆ្លើយម្លេះហ៎សំបីតអ្នកដែលកាន់ស5ស8ស10ក៏មិនអាចទប់កំហឹងបានដែរណាគេមិនសរសើរបងអូនទេតែបងអូនឆ្លើយតែប្រើពាក្យសម្ដីពីលអញ្ចឹងណាហើយបងអូនចោតប្រកាន់ទៅថ្នាក់ដឹកនាំក៏ដូចជាតកូលហ៊ុនថាជារបបដេរឆានបងអូនដែលប្រើពាក្យសម្ដីវាលើសពីដេរឆានទៅទៀតបងបាននិយាយជាមួយឯងញយញយហើយអារឿងដែលមិនពេញចិត្តនឹងការដឹកនាំឲ្យបងអូនរិះគន់ណាចំណុចត្រង់កន្លែងណាមួយការដឹកនាំរបស់ប្រទេសជាតិណាលើកមកដើម្បីឲ្យថ្នាក់ដឹកនាំគាត់បានឃើញប៉ុន្តែបងអូននៅតែដដែលបងអូននៅតែឆ្លើយនៅតែប្រើពាក្យមិនល្អដដែលបងសួរបងអូនវិញនៅពេលដែលគេប្រមាថឪពុកម្ដាយរបស់បងអូនតើបងអូនឈឺចាប់ទេហ៎បងអូនឈឺចាប់អត់ចំណែកឯបងអូនវិញបងអូនប្រមាថវីរៈបុរសជួយសង្គ្រោះប្រទេសជាតិដែលគេគោរពស្រឡាញ់10លានអ្នកជាងណាតើអ្នកដែលគ្រប់គ្រងសម្ដេចតេជោគេលើកលែងឲ្យបងអូនអត់បងអូនទៅដឹងថាបងអូនជាប្រមាថសម្ដេចតេជោដែលត្រូវជាឪពុកបង្កើតរបស់សម្ដេចធិបតីដែលជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាហើយដែលគាត់កំពុងតែកាន់អំណាចនៅលើទឹកដីនេះទឹកដីខ្មែរនេះតើគាត់ឈឺចាប់ទេតើក្រុមគ្រួសាររបស់គាត់ឈឺចាប់ទេគាត់ក៏មានអារម្មណ៍ឈឺចាប់ដែរនៅពេលដែលបងអូនលៀលគាត់ណាមើលងាយគាត់ទាំងវិកាលភាពទាំងប្រមាថអាយុជីវិតរបស់គាត់គ្រប់សពបែបយ៉ាងសួរថាតើតកូលហ៊ុននឹងចេះឈឺចាប់អត់ហើយអ្នកគ្រប់គ្រងរបស់សម្ដេចចេះឈឺចាប់អត់គេឈឺចាប់ដូចគ្នាបងអូនខ្ញុំអាកដុលសូមចេញមុខមុនគេស្នើដល់រដ្ឋមន្ត្រីក្រសួងការងារគឺអាដាមហេងស៊ូសូមលោកជួយពិនិត្យលទ្ធភាពច្បាប់ចំពោះក្មេងពីលដែលប្រើពាក្យសម្ដីមើលងាយប្រមាថដល់ថ្នាក់ដឹកនាំដែលជាវីរៈបុរសប្រទេសកម្ពុជាយកមកកាត់ទោសនៅស្រុកខ្មែរឲ្យសមនឹងអំពើប្រមាថមើលងាយថ្នាក់ដឹកនាំបងអូនទៅចាំថាកុកតែតែភ្លេចជុងតែជុងមិនដែលភ្លេចកុកណាមួយទៀតបងអូនគឺដើមកំណើតចេញពីស្រុកខ្មែរទោះបីជាបងអូនទៅនៅស្រុកគេក៏ដោយណាប៉ុន្តែឫសគល់ឪពុកម្ដាយបងប្អូនក្រុមគ្រួសារជីដូនជីតារបស់បងអូនគឺនៅស្រុកខ្មែរហើយបងចង់សួរថាតើប្រជាពលរដ្ឋដែលរស់នៅក្រោមការដឹកនាំរបស់ប្រទេសជាតិរបស់ថ្នាក់ដឹកនាំរបស់យើងកាលពីចំនួន1975រហូតមកដល់ឥឡូវនេះជាពិសេសក្រុមគ្រួសាររបស់បងប្អូនតែម្ដងតើមានការជិះជាន់ពីរបបដេរឆាននឹងដែរឬអត់ណាតើរបបដេរឆានដែលបងប្អូនចោទថារបបដេរឆានហ្នឹងតើមានការជិះជាន់ក្រុមគ្រួសាររបស់បងប្អូនដែរឬអត់ឬក៏បងប្អូនគឺជាដើមហេតុដែលធ្វើឲ្យក្រុមគ្រួសាររបស់បងប្អូនពិបាកវេទនាណាបងប្អូនគិតពិចារណាឡើងវិញរបបដែលគួរឲ្យភ័យខ្លាចដែលបងប្អូនចោទប្រកាន់នេះតើធ្លាប់ធ្វើឲ្យក្រុមគ្រួសារបងប្អូនឬក៏លោកយាយលោកតាដែលរស់នៅសពថ្ងៃនៅក្នុងប្រទេសកម្ពុជាហ្នឹងភ័យខ្លាចដោយសាររបបហ្នឹងឬក៏យ៉ាងម៉េចតើពី75រហូតមកដល់2025វាខុសគ្នាយ៉ាងម៉េចសួរថាអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនរាប់លានអ្នកនោះគេស្ងប់ចិត្តទេណាគេអត់ស្ងប់ចិត្តទេបងប្អូនដូច្នេះបងប្អូនត្រូវយល់ថាទោះបីជាសម្ដេចតេជោលោកមានចិត្តមេត្តាធម៌ប៉ុណ្ណាសង្គ្រោះប៉ុណ្ណាក៏ដោយណាលើកលែងបងប្អូនក៏ដោយប៉ុន្តែអ្នកដែលគ្រប់គ្រងវីរៈបុរសណាការដឹកនាំរបស់សម្ដេចតេជោនោះគេមិនស្ងប់រងាប់ទេគេនៅតែឈឺចាប់គេនៅតែខឹងសម្បាដូចជាបងអញ្ចឹងដែលបងគ្រប់គ្រងគាត់ដែលបងស្រឡាញ់គាត់ការដឹកនាំរបស់គាត់ចាត់ទុកគាត់ជាវីរៈបុរសជាឪពុកម្ដាយរបស់បងអញ្ចឹងណាទាំងបងសរសេរនៅក្នុងដៃខ្លួនឯងថាគណៈបកប្រជាជនកម្ពុជាក៏ដូចជាសម្ដេចតេជោឆាត់នៅក្នុងដៃនេះសរសេរអក្សរនៅក្នុងដៃក្នុងនាមអីមិនមែនចង់បានលៀបសក្ការៈដូចបងនិយាយទេគឺដោយការស្រឡាញ់គោរពតពុកម្ដាយដែលគាត់ផ្ដាំថាមានតែសម្ដេចតេជោទេណាដែលគាត់បានចូលរួមជួយការពារប្រទេសជាតិឲ្យកូនមានអាយុបានរៀនសូត្របានចេះដឹងដូច្នេះបងអូនកំពុងតែខុសទៅជឿទៅជឿទៅសួរថាអ្នកដែលគ្រប់គ្រងគណៈបកប្រជាជនរាប់លានអ្នកនោះគេស្ងប់ចិត្តទេណាគេអត់ស្ងប់ចិត្តទេបងអូនដូច្នេះបងអូនត្រូវយល់ថាទោះបីជាសម្ដេចតេជោលោកមានចិត្តមេត្តាធម៌ប៉ុណ្ណាសង្គ្រោះប៉ុណ្ណាក៏ដោយណាលើកលែងបងអូនក៏ដោយប៉ុន្តែអ្នកដែលគ្រប់គ្រងវីរៈបុរសណាការដឹកនាំរបស់សម្ដេចតេជោនោះគេមិនស្ងប់រងាប់ទេគេនៅតែឈឺចាប់គេនៅតែខឹងសម្បាដូចជាបងអញ្ចឹងដែលបងគ្រប់គ្រងគាត់ដែលបងស្រឡាញ់គាត់ការដឹកនាំរបស់គាត់ចាត់ទុកគាត់ជាវីរៈបុរសជាឪពុកម្ដាយរបស់បងអញ្ចឹងណាទាំងបងសរសេរនៅក្នុងដៃខ្លួនឯងថាគណៈបកប្រជាជនកម្ពុជាក៏ដូចជាសម្ដេចតេជោឆាត់នៅក្នុងដៃនេះសរសេរអក្សរនៅក្នុងដៃក្នុងនាមអីមិនមែនចង់បានលៀបសក្ការៈដូចបងនិយាយទេគឺដោយការស្រឡាញ់គោរពត ពុកម្ដាយដែលគាត់ផ្ដាំថាមានតែសម្ដេចតេជោទេណាដែលគាត់បានចូលរួមជួយការពារប្រទេសជាតិឲ្យកូនមានអាយុបានរៀនសូត្របានចេះដឹងដូច្នេះប្អូនកំពុងតែខុសទៅជ្រៅទៅជ្រៅទៅចំពោះការនិយាយស្ដីរបស់ប្អូនហើយខ្ញុំជឿជាក់ថាច្បាប់នឹងរកយុត្តិធម៌ជូនដល់វីរៈបុរសប្រទេសជាតិយើងទុកឲ្យច្បាប់អ្នកដោះស្រាយចំពោះទង្វើរបស់ប្អូនអាកដុលសូមចេញមុខមុនគេស្នើដល់រដ្ឋមន្ត្រីក្រសួងការងារគឺអាដាមហេងស៊ូសូមលោកជួយពិនិត្យលទ្ធភាពច្បាប់ចំពោះក្មេងពីលដែលប្រើពាក្យសម្ដីមើលងាយប្រមាថដល់ថ្នាក់ដឹកនាំដែលជាវីរៈបុរសប្រទេសកម្ពុជាហើយស្របពេលនឹងប្រទេសកម្ពុជាយើងកំពុងតែបំបត្តិឬក៏កំចាត់នៅក្មេងពីលនៅក្នុងប្រទេសហើយក្មេងពីលអាចារ្យហ្វីនេះគឺជាក្មេងពីលដែលប្រមាថថ្នាក់ដឹកនាំក្រៅប្រទេសឆ្លងប្រទេសហើយច្បាប់នៃព្រះរាជាណាចក្រកម្ពុជារបស់យើងមានវិសាលភាពនៅក្នុងការដាក់ទោសចំពោះបុគ្គលណាដែលប្រព្រឹត្តខុសច្បាប់ទោះបីជានៅក្រៅប្រទេសក៏ដោយដូច្នេះខ្ញុំសង្ឃឹមថារដ្ឋមន្ត្រីក្រសួងការងារគឺអាដាមហេងស៊ូនឹងពិនិត្យនៅលទ្ធភាពចំពោះបុគ្គលដែលប្រព្រឹត្តអំពើខុសច្បាប់នេះយកមកដាក់ទោសឲ្យខានតែបាន។